នៅថ្ងៃមិញយកហេលីកូប្ទ័រជូនស្ដេចប្រដាល់ភូមិដល់លីដុចទស្សនាចម្លាក់មរតកគខ្មែរនៅតាមទីក្រុងប្រាសាទអង្គរវត្តនៅថ្ងៃមិញស្ថាបត្យករនិងជាប្រធានក្រុមការងារក្រុមហ៊ុនខ្មែរ Beverages កាលពីព្រឹកថ្ងៃទី6ខែវិច្ឆិកានេះបានយកហេលីកូប្ទ័រផ្ទាល់ខ្លួនជូនដំណើរកំពូលកីឡាករលំដាប់កំពូលរបស់ភូមិដល់លីដុចទៅទស្សនាខេត្តសៀមរាបដើម្បីមើលឃើញតបផ្នែកពីមរតកចម្លាក់ក្បាច់គុនបុរាណរបស់បុព្វបុរសខ្មែរនាសម័យមហានគរតាមជាជាងនៃប្រាសាទអង្គរវត្តគំនិតរឿងរៀបចំបដិសន្ធារកិច្ចរបស់សែនកក់ក្តៅនៅដំបូងទីប្រផុតនៅកម្ពុជាជួនអើកីឡាករប្រដាល់ដាវលីដុចទៅកាន់ទឹកដីប្រវត្តិសាស្ត្រវប្បធម៌ខ្មែរនៃខេត្តសៀមរាបពីសំណាក់អ្នកអង្គការលីមេនៅពេលនេះរៀបចំឡើងបន្ទាប់ពីស្ដេចក្រដាល់ភូមិបានបញ្ចប់ការប្រកួតជាមួយនឹងកីឡាករប្រដាល់ព្រំសំណាងកាលពីរាត្រីថ្ងៃទី5ខែវិច្ឆិកាថ្មីៗកន្លងទៅនេះជាមួយគ្នានេះស្ដេចក្រដាល់ភូមិលោកដាវលីដុចក៏បានបង្ហាញនូវអារម្មណ៍រីករាយនិងសោមនស្សជាខ្លាំងចំពោះការធ្វើដំណើរកម្សាន្តទៅកាន់ខេត្តសៀមរាបជាពិសេសកីឡាករដាវលីដុចក៏បានគូសបញ្ជាក់ថាលោកមានក្តីស្រមៃចង់ទៅទស្សនាប្រាសាទអង្គរវត្តនេះជាយូរយារមកហើយហើយលោកក៏បានបញ្ជាក់បន្ថែមទៀតថាការផ្តល់កិត្តិយសនិងជំនឿពីសំណាក់អ្នកញាលៀងមេងដោយជិះហេលីកូប្ទ័រទៅកាន់ខេត្តសៀមរាបនេះគឺជាការចងចាំមិនអាចបំភ្លេចបាននិងគួរជាទីមោទនភាពសម្រាប់ពិភពលោកខ្លាំងបំផុតនៅក្នុងឆាកជីវិតការរៀបចំមហាព្រឹត្តិការណ៍វកសនាគុណផ្នែកពិភពលោកកាលពីល្ងាចថ្ងៃទី5ខែវិច្ឆិកាគឺនៅក្នុងគោលបំណងចម្បងចម្បងចំនួន3គឺទី1លើដំណើរគុណខ្មែររបស់បុព្វបុរសដូនតាខ្មែរយើងឲ្យកាន់តែលេចធ្លោទៅកាន់ពិភពលោកតាមរយៈសង្វៀន8ទឹកដ៏មានអំណាចរបស់ភេសជ្ជៈពេញកម្លាំងវើកទី2តាមរយៈមហាព្រឹត្តិការណ៍ប្រពុនេះនឹងអាចទាក់ទាញចំណាប់អារម្មណ៍ឲ្យភ្ញៀវទេសចរអន្តរជាតិបន្ថែមទៀតមានមកចង់ទេសចរកំសាន្តនៅក្នុងប្រទេសកម្ពុជាយើងកាន់តែច្រើនដើម្បីជំរុញកំណើនភ្ញៀវទេសចរឲ្យបានកាន់តែច្រើនថែមទៀតទី3ក្រុមហ៊ុនខ្មែរ Beverages ដែលជាក្រុមហ៊ុនវិនិយោគមកសហគ្រិនខ្មែរនឹងបានចូលជួយអរិយាពេលប្រមាណជាង14ឆ្នាំមកហើយនៅកម្ពុជាខាងក្រុមកម្ពុជារបស់ក្រុមហ៊ុនខ្មែរ Beverages គឺចង់ឲ្យបរទេសមើលឃើញថាម៉ាកយីហោខ្មែរ Beverages ជានិមិត្តសញ្ញាអាជីវកម្មខ្មែរដាក់ឈ្មោះជាភាសាខ្មែរនិងបានខិតខំតស៊ូជានិច្ចដើម្បីលើកមុខមាត់ម៉ាកយីហោរបស់ខ្មែរមួយនេះទៅកាន់ពិភពលោក